អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិថាបើកម្ពុជាមានឆន្ទៈនោះនឹងអាចដោះស្រាយបញ្ហារំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យបាទចាប់ប្រឆាំងប្រពរដ្ឋថាលោកហ៊ុនសែនត្រៀមវិច្ចបង្វិច្ចយកលុយជាតិរាប់ពាន់លានដុល្លាររត់ចោលស្រុកមន្ត្រីសិទ្ធិមនុស្សស្នើឱ្យអាជ្ញាធរពន្ធនាគារបើកឱ្យមានការចូលសួរសុខទុក្ខអ្នកទោសឡើងវិញជាអង្គការ UNICEF ប្រមានពិផលប៉ះពាល់ដល់សុខភាពផ្លូវចិត្តរបស់កុមារនិងយុវជនដោយសារតែវិបត្តិជំងឺ COVID-19 រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាលោកអ្នកនាងជាទីមេត្រីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាថាបើកម្ពុជាមានឆន្ទៈនយោបាយនោះអ្វីៗនឹងអាចដោះស្រាយបានជុំវិញរឿងរំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យចាសសាររបស់អ្នកជំនាញសិទ្ធិមនុស្សរូបនេះធ្វើឡើងនៅក្នុងសម័យប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិតើអ្វីដែលខ្ទាស់ឆន្ទៈនយោបាយកម្ពុជាក្នុងការស្ដារស្ថានភាពអាក្រក់នេះឡើងវិញចាប់ពីរដ្ឋធានី Washington លោកមូលរ៉េតរាយការណ៍ព័ត៌មាននេះដូចតទៅអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមន្តបុនប្រមាននៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី6ខែតុលាពីទីក្រុងហ្សឺណែវប្រទេសស្វីសថាកម្ពុជាកំពុងតែដើរថយក្រោយញាក់ចេញពីគន្លងប្រជាធិបតេយ្យលោកអំពីវនីឲ្យរដ្ឋាភិបាលកម្ពុជាងាកមករកផ្លូវត្រូវនៃគន្លងប្រជាធិបតេយ្យវិញដោយត្រូវបើកសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋនិងស្ដារប្រជាធិបតេយ្យមកវិញនៅក្នុងន័យនេះលោកស្នើឲ្យរដ្ឋាភិបាលលុបឬក៏កែសម្រួលច្បាប់ទាំងឡាយណាដែលរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិងទម្លាក់ចោលរាល់បទចោទប្រកាន់និងបញ្ឈប់ការឃុំខ្លួនអ្នកដែលមិនយល់ស្របជាមួយនឹងអាជ្ញាធរមិនតែប៉ុណ្ណោះលោកស្នើឲ្យរដ្ឋាភិបាលផ្ដល់សិទ្ធិនយោបាយជូនសមាជិកគណៈបកប្រឆាំងទាំងអស់ឡើងវិញនិងប្រឹងប្រែងឲ្យមានការផ្សះផ្សាគ្នាដើម្បីចែករំលែកអំណាចសម្រាប់ប្រជាពលរដ្ឋខ្មែរទាំងអស់គ្នានិងបញ្ឈប់ភាពផ្ដាច់មុខតែឯងលោកក៏លើកឡើងអំពីការងាកចេញពីស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលខួបទី30ឆ្នាំនៃកិច្ចព្រមព្រៀងនេះនឹងចូលមកដល់នៅថ្ងៃទី23ខែតុលាខាងមុខនេះហើយលោកកោតសរសើររដ្ឋាភិបាលកម្ពុជាក្នុងយុទ្ធនាការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋខ្មែរក៏ប៉ុន្តែលោកថាច្បាប់បង្ការជំងឺ COVID-19 មានភាពធ្ងន់ធ្ងរពេករហូតដល់ចាប់ខ្លួនមនុស្សរាប់រយនាក់និងកំណត់ទោសទណ្ឌជាប់ពន្ធនាគារអាចរហូតដល់20ឆ្នាំដោយសារតែការមិនធ្វើតាមវិធានការរដ្ឋបាលលោកថាការចាប់ខ្លួនប្រជាពលរដ្ឋដែលហ៊ានរិះគន់រឿង COVID-19 នេះធ្វើឲ្យប៉ះពាល់ដល់សេរីភាពនៅក្នុងការបញ្ចេញមតិដែលធ្វើឲ្យប្រជាពលរដ្ឋរឹតបន្តឹងខ្លួនឯងនៅក្នុងការបញ្ចេញមតិនិងការបញ្ចេញមតិត្រូវគេតាមដានស្ថានភាពអាក្រក់បែបនេះលោកវិទិតមន្តបនបារម្ភថាការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2022និងការបោះឆ្នោតជាតិនៅឆ្នាំ2023អាចនឹងប្រព្រឹត្តទៅដោយគ្មានគណៈបកប្រឆាំងចូលរួមដែលធ្វើឲ្យគ្រោះថ្នាក់ដល់សិទ្ធិប្រជាពលរដ្ឋនៅក្នុងការចូលរួមកិច្ចការសាធារណៈបើទោះបីជាយ៉ាងនេះក្តីមន្ត្រីជំនាញសិទ្ធិមនុស្សអន្តរជាតិរូបនេះថាដំណោះស្រាយគឺងាយស្រួលបំផុតបើកម្ពុជាមានឆន្ទៈនយោបាយក៏ប៉ុន្តែអ្នកវិភាគនយោបាយឯនោះវិញថាឆន្ទៈនយោបាយនេះពិបាកនឹងឲ្យរបបលោកហ៊ុនសែនមានណាស់ព្រោះវាប៉ះពាល់ដល់ការខាតប្រយោជន៍ស្រួនតួប្រយោជន៍គ្រួសារនិងបកពួកនិយមរបស់ក្រុមលោកហ៊ុនសែននិងបញ្ហាជ្រៀតជ្រែកនិងឥទ្ធិពលប្រទេសកុម្មុយនីសនៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាអ្នកវិភាគនយោបាយលោកកឹមសុខដែលហ៊ានរិះគន់របបលោកហ៊ុនសែនឥតសំចៃមាត់និងកំពុងតែរស់នៅនិរទេសខ្លួននៅប្រទេសហ្វាំងឡង់ថាលោកហ៊ុនសែនសពថ្ងៃព្រួយបារម្ភខ្លាំងទៅពីរឿងបាត់អំណាចដែលអាចគ្រោះថ្នាក់ដល់រូបលោកនិងក្រុមគ្រួសាររបស់លោកនោះឯងដែលមិនអាចឲ្យលោកហ៊ុនសែនមានឆន្ទៈស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបាននោះទេនិងសោកចិត្តឲ្យជាតិរងទុក្ខបែបនេះក៏ប៉ុន្តែលោកកឹមសុខថាកម្ពុជាមិនទាន់អស់សង្ឃឹមទេបើទោះបីជាលោកហ៊ុនសែនមិនហ៊ានធ្វើពលីកម្មព្រោះនៅមានកម្លាំងអ្នកស្រឡាញ់ប្រជាធិបតេយ្យនឹងការផ្លាស់ប្ដូរដែលជាកម្លាំងស្រួចនៅក្នុងការស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញលោកហ៊ុនសែនមិនហ៊ានធ្វើពលីកម្មទៅហើយដូច្នេះទោះតែអ្នកមាននេការប្រជាធិបតេយ្យដែលប្រាថ្នាចង់បានប្រជាធិបតេយ្យត្រូវធ្វើពលីកម្ម2យ៉ាងមួយយ៉ាងគឺជំរុះចោលនៅអសមិមិនះបុគ្គលហើយរកការរួមគ្នាឡើងវិញភពឆ្លោះប្រកែកគ្នាហើយទី2ធ្វើនៅការរួមគ្នាផ្សះផ្សាគ្នានៃអ្នកប្រជាធិបតេយ្យហើយ
របបដឹកនាំឬក្រុមមេដឹកនាំដែលហ៊ានធ្វើពលិកម្មដើម្បីទៅដឹកនាំនៅសមរភូមិការដឹកនាំនៅសមរភូមិនេះកំពុងតែជួបឧបសគ្គធំដោយសារតែរបបលោកហ៊ុនសែននៅតែបន្តធ្វើទុកបុកម្នេញឥតស្រាកស្រានលើសម្លេងប្រឆាំងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវតុលាការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនិងមិនអាចមានសិទ្ធិធ្វើសកម្មភាពនយោបាយអ្វីបានទាំងអស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីកំពុងរស់នៅនិរទេសខ្លួននៅឯប្រទេសបារាំងដោយសារតែលោកហ៊ុនសែនរារាំងមិនឲ្យចូលស្រុកវិញនិងប្តឹងលោកសំរងស៊ីជាច្រើនករណីនៅតុលាការរីឯសកម្មជននយោបាយនិងមន្ត្រីបកប្រឆាំងជាច្រើនទៀតនៅតែរងបំរាមសិទ្ធិធ្វើនយោបាយនិងខ្លះរត់ភៀសខ្លួនទៅក្រៅប្រទេសដើម្បីរួចផុតពីការតាមធ្វើទុកបុកម្នេញរបស់អាជ្ញាធរទោះជាមានការរំលោភបំពានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យយ៉ាងនេះក្តីក៏មន្ត្រីរបបលោកហ៊ុនសែននៅតែការពារចំណាត់ការរបស់រដ្ឋាភិបាលនិងអះអាងថាសេចក្តីរាយការណ៍របស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានេះមានភាពលំអៀងផ្នែកនយោបាយនឹងថាកម្ពុជានឹងមិនធ្វើតាមការស្នើសុំរបស់អ្នកជំនាញរូបនេះនោះទេអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជាលោកកតាអូនថាជំហររដ្ឋាភិបាលកម្ពុជានឹងមិនទទួលយកអនុសាសន៍ទាំងឡាយណាដែលផ្ទុយពីការពិតនៅកម្ពុជាលោកចាត់ទុកអនុសាសន៍ទាំងនោះថាមានចរិតនយោបាយនិងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជារដ្ឋាភិបាលកម្ពុជាតែងតែទាត់ចោលសេចក្តីរាយការណ៍និងលទ្ធផលនៃការស្វែងរកការពិតរបស់ក្រុមអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិនិងមន្ត្រីរបស់គណៈកម្មការអឺរ៉ុបផងអំពីការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាជាលទ្ធផលដោយសារការមានអ្នកនឹងមិនព្រមទទួលយកការពិតនេះកម្ពុជាតែងតែរងទណ្ឌកម្មជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិខ្ញុំបាទមុងណារ៉េត With you Azizrey ប្រធានាទី Washingtonជាលោកនាយកទីមេត្រីលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិប្រាប់ប្រជាប្រដ្ឋថាមេដឹកនាំរបបឯកបកលោកហ៊ុនសែនត្រៀមវិចលុយពុករលួយរាប់លានដុល្លាររត់ចោលស្រុកការចោទប្រកាន់នេះក្រោយដសារព័ត៌មាន The Guardian របស់អង់គ្លេសបានចុះផ្សាយថាលោកហ៊ុនសែនគឺជាមេដឹកនាំម្នាក់ស្ថិតក្នុងចំណោមមេដឹកនាំប្រទេសផ្សេងទៀតដែលបានចំណាយលុយរាប់លានដុល្លារអាមេរិកដើម្បីទិញសញ្ជាតិនិងលិខិតឆ្លងដែនពីប្រទេសមួយនៅទ្វីបអឺរ៉ុបគឺប្រទេសស៊ីបចាលោកសេតបណ្ឌិតរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washingtonលោកសំរងស៊ីអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរឲ្យត្រៀមខ្លួនរៀបចំប្រទេសកម្ពុជាឡើងវិញដើម្បីឲ្យប្រជារាស្ត្រខ្មែរស្គាល់នូវលទ្ធិប្រជាធិបតេយ្យពិតប្រាកដទទួលបានសេរីភាពយុត្តិធម៌និងភាពរុងរឿងកាន់តែឆាប់កាន់តែល្អសារប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបែបនេះដោយលោកចៅប្រកាន់ថាមេដឹកនាំរបបឯកបកលោកហ៊ុនសែនប្រុងបោះបង់ប្រទេសជាតិចោលបន្ទាប់ពីបានបំផ្លាញប្រទេសនឹងធ្វើបាបប្រជារាស្ត្ររាប់សិបឆ្នាំមកហើយការចោទប្រកាន់នេះក្រោយពីដែលសារព័ត៌មាន The Guardian បានផ្សព្វផ្សាយអត្ថបទស៊ើបអង្កេតមួយរកឃើញថាលោកហ៊ុនសែនជាមេដឹកនាំម្នាក់ស្ថិតនៅក្នុងចំណោមមេដឹកនាំប្រទេសផ្សេងទៀតដែលបានចំណាយលុយរាប់លានដុល្លារទិញសញ្ជាតិនិងលិខិតឆ្លងដែនពីប្រទេសមួយនៅទ្វីបអឺរ៉ុបគឺប្រទេសស៊ីបអត្តបទស៊ើបអង្កេតនេះផ្អែកតាមការស្រាវជ្រាវបែបស៊ើបអង្កេតរួមគ្នាដ៏ធំមួយរយៈពេលជាង2ឆ្នាំទៅលើឯកសារជិត12លានឯកសារដោយដាក់ឈ្មោះថា Pandora Paper របស់ក្រុមអ្នកសារព័ត៌មានអន្តរជាតិជាង600នាក់មកពីស្ថាប័នសារព័ត៌មានល្បីៗនៅលើពិភពលោកដូចជាកាសែត Washington Post BBC និងសារព័ត៌មាន The Guardian នេះជាដើមវត្ថុអសីស្រីនៅពុំទាន់អាចផ្ទៀងផ្ទាត់ជុំវិញការរកឃើញនៅក្នុងអត្ថបទរបស់កាសែត The Guardian នេះបាននៅឡើយទេគិតត្រឹមម៉ោងផ្សាយនេះជុំវិញការរកឃើញនេះលោកហ៊ុនសែនបានប្រតិកម្មតបដោយបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងយុតិធម៌លោកកើតរិទ្ធសិក្សារៀបចំធ្វើសេចក្តីព្រាងច្បាប់វិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់ឲ្យប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភាប្រធានក្រមប្រឹក្សាធម្មនុញ្ញនិងនាយករដ្ឋមន្ត្រីមានសញ្ជាតិខ្មែរតែមួយលោកហ៊ុនសែនមិនបានឆ្លើយតបបែបចំចំឬបដិសេធទៅនឹងការរកឃើញនេះទេប៉ុន្តែលោកឌឺដងទៅអ្នកនយោបាយមានសញ្ជាតិពីរដែលទំនងបញ្ឈឺទៅលោកសំរងស៊ីថាបើលេងកុំខឹងបើខឹងកុំលេងព្រោះទ្វារត្រូវបានបិទជារៀងរហូតហើយសម្រាប់ពួកសញ្ជាតិពីរដែលប៉ុនប៉ងកាន់តំណែងកំពូលជាពិសេសតំណែងនាយករដ្ឋមន្ត្រីប៉ុន្មាននាទីក្រោយពីលោកហ៊ុនសែនប្រកាសបែបនេះ
មន្ត្រីថ្នាក់ក្រោមរបស់លោកហ៊ុនសែនរាប់ទាំងកូនកូនរបស់លោកហ៊ុនសែនផងនាំគ្នាប្រកាសគាំទ្រកូនប្រុសច្បងលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតសរសេរនៅលើបណ្ដាញសង្គម Facebook ថាធ្វើជាមេដឹកនាំជាតិត្រូវហ៊ានលះបង់អ្វីទាំងអស់កុំថាឡើយត្រឹមសញ្ជាតិប្រទេសជាងនេះទៅទៀតកូនប្រុសពៅលោកហ៊ុនសែនគឺលោកហ៊ុនម៉ានីបានផ្ញើសារជាសម្លេងប្រាប់ទៅចលនាយុវជនឲ្យចូលរួមគាំទ្រការកំណត់ឲ្យប្រធានប្រឹក្សាភិបាលប្រធានរដ្ឋសភានិងនាយករដ្ឋមន្ត្រីមានសញ្ជាតិខ្មែរតែមួយលោកហ៊ុនម៉ានីបានចោទប្រកាន់ថាបញ្ហាទាំងនេះកើតឡើងពីលោកសំរងស៊ីចំណុចនេះគឺយើងបានក្តាប់ហើយជ្រាបបានហើយថាវាចេញមកពីមូលដ្ឋាននៃជនក្បត់ជាតិខ្មែរលក់ក្បាលឲ្យបរទេសសំរងស៊ីគឺបានចោទប្រកាន់ប្រមុខរាជរដ្ឋាភិបាលរបស់យើងថាមានសញ្ជាតិសៃប្រឹសទន្ទឹមគ្នានេះដែររដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពលោកកើតរិទ្ធបានចេញសេចក្តីប្រកាសព័ត៌មានគាំទ្រលោកហ៊ុនសែនដោយលើកឡើងថាប្រធានស្ថាប័នកម្ពុជារបស់ជាតិទាំង4តម្រូវឲ្យមានសញ្ជាតិខ្មែរតែមួយគឺជាការធានាទាំងផ្លូវច្បាប់និងនយោបាយឲ្យអិសរាជជនទាំងនេះមានភាពស្មោះត្រង់ចំពោះជាតិមាតុភូមិដំកល់ផលប្រយោជន៍ជាតិជាធំនិងប្រឆាំងការជ្រៀតជ្រែកពីខាងក្រៅចូលកិច្ចការផ្ទៃក្នុងការដឹកនាំជាតិទោះយ៉ាងណាអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងសរសេរនៅលើ Facebook របស់លោកដោយជំរុញឲ្យធ្វើច្បាប់ដាក់ទាំងព្រះមហាក្សត្រសមាជិកព្រឹទ្ធសភារដ្ឋសភានិងសមាជិកគណៈរដ្ឋមន្ត្រីទាំងមូលឲ្យមានសញ្ជាតិខ្មែរតែមួយនោះល្អមែនទែនរីឯអ្នកវិភាគនយោបាយលោកបណ្ឌិតសេងសេរីសង្កេតឃើញថាគម្រោងកែច្បាប់នេះកើតឡើងពីការឆ្លើយឆ្លងគ្នារវាងលោកសំរងស៊ីនិងលោកហ៊ុនសែនតាមបណ្ដាញសង្គម Facebook លោកយល់ថាការកំណត់ឲ្យមេដឹកនាំស្ថាប័នជាតិមានសញ្ជាតិខ្មែរតែមួយក៏អាចផ្ដល់ផលល្អដល់ជាតិនាពេលខាងមុខដែរលោកក៏ជំរុញឲ្យមានការធ្វើច្បាប់ការពារមេដឹកនាំកម្ពុជាពេលអស់អំណាចផងដែរទោះយ៉ាងណាលោកសេងសេរីយល់ថាបើមានច្បាប់កំណត់សញ្ជាតិមែននោះគឺលោកហ៊ុនសែនអាចនឹងត្រូវជាប់អន្ទាក់ដែលខ្លួនជាអ្នកដាក់ទៅវិញទេប្រសិនមានការរកឃើញថាលោកហ៊ុនសែនមានសញ្ជាតិលើសពីមួយមែននោះការជំរុញឲ្យមានបកការបកច្បាប់នេះគឺវាជាហានិភ័យខ្ពស់ណាស់សម្រាប់សម្ដេចហ៊ុនសែនណាព្រោះនៅពេលដែលគេរកឃើញថាគាត់មានសញ្ជាតិ2ហើយកំឡុងពេលដែលគាត់កំពុងតែជំរុញច្បាប់នេះគឺមានន័យថាទី1គាត់មានភាពអាម៉ាស់ខ្ពស់ទី2បើសិននេះច្បាប់នេះចេញគឺគាត់ប្រឈមទៅនឹងការលាលែងចេញពីតំណែងដោយសារច្បាប់ហ្នឹងមិនអនុញ្ញាតឲ្យនាយករដ្ឋមន្ត្រីប្រធានសភាប្រធានក្រុមប្រឹក្សារដ្ឋធម្មនុញ្ញឯងមានសញ្ជាតិ2ជុំវិញការលាតត្រដាងនៃការរកឃើញករណីលោកហ៊ុនសែនទិញសញ្ជាតិនិងលិខិតឆ្លងដែនពីប្រទេសស៊ីបរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុននិងរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពបានផ្ញើលិខិតផ្លូវការក្នុងថ្ងៃទី6ខែតុលាទៅរដ្ឋាភិបាលនៃប្រទេសស៊ីបសុំកិច្ចសហប្រតិបត្តិការស្រាវជ្រាវបញ្ជាក់ការពិតជុំវិញការចោទប្រកាន់ថាលោកហ៊ុនសែនមានលិខិតឆ្លងដែនប្រទេសស៊ីបរីឯក្រុមមេធាវីនៃរដ្ឋាភិបាលលោកហ៊ុនសែនក៏បានចេញលិខិតប្រមានប្តឹងនិងទាមទារទៅសារព័ត៌មាន The Guardian កែសម្រួលអត្ថបទរបស់ខ្លួនជាបន្ទាន់ទោះយ៉ាងណាកន្លងទៅសារព័ត៌មានអន្តរជាតិធំៗក៏ធ្លាប់បានចុះផ្សាយដែរពីករណីមន្ត្រីធំៗនិងសាច់ញាតិរបស់លោកហ៊ុនសែនទិញសញ្ជាតិពីប្រទេសស៊ីបអ្នកទាំងនោះរួមមានក្មួយស្រីបង្កើតរបស់លោកហ៊ុនសែនគឺអ្នកស្រីហ៊ុនកំលេងនិងស្វាមីគឺលោកនាគសវឿនដែលជាអគ្គស្នងការនគរបាលជាតិព្រមទាំងកូនកូនលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងរដ្ឋវត្ថុរួមជាមួយនឹងមនុស្សមួយចំនួនទៀតដែលជាសមាជិកព្រឹទ្ធសភាឬក៏អ្នកដែលមានទំនាក់ទំនងយ៉ាងជិតដិតជាមួយនឹងរបបក្រុងភ្នំពេញបុគ្គលទាំងនេះនឹងរបបក្រុងភ្នំពេញមិនដែលចេញមុខបដិសេធឬក៏ប្រកាសប្តឹងផ្តល់ចំពោះព័ត៌មានទាំងនេះទេខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកអ្នកនាងជាទីមេត្រីសាច់ញាតិសកម្មជនគណៈបព្វប្រឆាំងប្រមាណជា10គ្រួសារបានទៅជួបសួរសុខទុក្ខក្រុមគ្រួសាររបស់ពួកគាត់នៅក្នុងពន្ធនាគារនៅថ្ងៃទី6ខែតុលាម្សិលមិញដែលជាថ្ងៃបុណ្យភ្ជុំបិណ្ឌជាមន្ត្រីសិទ្ធិមនុស្សស្វាគមន៍ការអនុញ្ញាតឲ្យអ្នកជាប់ឃុំបានជួបជុំក្រុមគ្រួសារឲ្យស្នើអាជ្ញាធរពន្ធនាគារបើកឲ្យមានការចូលសួរសុខទុក្ខឡើងវិញចាប់ពីពេលនេះតទៅចាប់ប្រធានាធិបតី Washington លោកជាតិចំណានរាយការណ៍ព័ត៌មាននេះ
សាច់ញាតិសមាជិកបកប្រឆាំងដែលកំពុងជាប់ឃុំមានឱកាសជួបសួរសុខទុក្ខគ្រួសារជាថ្មីឡើងវិញបន្ទាប់ពីខកខានអស់រយៈពេលច្រើនខែមកនេះដោយសារតែការឆ្លងរាលដាលជំងឺ COVID-19 ចេញពីព្រឹត្តិការណ៍សហគមន៍20កុម្ភៈតំណាងក្រុមស្ត្រីថ្ងៃសុខនឹងជាប្រពន្ធរបស់មន្ត្រីបកប្រឆាំងលោកកកុម្ភាគឺលោកស្រីព្រំចន្ទថាប្រាប់វិសុអេស៊ីសរៃក្រោយពេលសួរសុខទុក្ខប្តីថាលោកស្រីនឹងសាច់ញាតិសកម្មជនដទៃទៀតមានអារម្មណ៍ត្រេកអររហូតដល់ស្រក់ទឹកភ្នែកព្រោះខានឃើញមុខគ្រួសារអស់រយៈពេលច្រើនខែមកហើយប៉ុន្តែលោកស្រីបញ្ជាក់ថាការជួបសន្ទនាគ្នានោះមានរយៈពេលខ្លីប៉ុណ្ណោះពោលគឺម្នាក់មិនដល់10នាទីផងព្រោះសាច់ញាតិរបស់អ្នកជាប់ឃុំដទៃទៀតក៏បានទៅសួរសុខទុក្ខគ្រួសារដូចគ្នាដែរដែលធ្វើឲ្យមានមនុស្សច្រើនកកកុញគាត់ខានឃើញពួកខ្ញុំយូរហើយសម្លេងអត់បានឮបានតែផ្ញើអីវ៉ាន់ផ្ញើមហូបដល់ពេលមកជួបអញ្ចឹងកូនប្រពន្ធជួបអញ្ចឹងគាត់ខាងក្នុងអខ្លាំងនិយាយទៅមករំភើបជើងដើរស្ងាត់អត់ដីលង្ហាប់អ្នកខ្លះគាត់មានការលោតប្រឆេងចាគាត់អខ្លាំងមែនតែនហ្មងចាដូចថាធម្មតាអូនអើយខ្ញុំយើងផប់ជួបជុំក្រុមគ្រួសារដល់ពេលឥឡូវបាក់បែកគ្រួសារសួរថាបាត់បង្គោលមនុស្សម្នាក់សួរថាយ៉ាងម៉េចដែរបើខ្ញុំបាត់ដល់តែ2លោកស្រីព្រំចន្ទថាឲ្យដឹងទៀតថាពួកលោកស្រីប្រមាណ10គ្រួសារបានស្រាក់គ្នាធ្វើមហូបឆ្ងាញ់ឆ្ងាញ់ដូចជាការីនំប៉័ងនិងនំបញ្ចុកព្រមទាំងនំអន្សមខ្លះផងដើម្បីជូនគ្រួសារដែលកំពុងជាប់ឃុំក្នុងពន្ធនាគារព្រៃសរលោកស្រីបញ្ជាក់ថាម្ហូបអាហារនិងចំណីទាំងនេះត្រូវបានប្រគល់ទៅដល់ដៃគ្រួសាររបស់ពួកគាត់អស់ហើយដោយឡែកពន្ធនាគារមាត់ឃ្មុំនៅក្នុងខេត្តត្បូងឃ្មុំឯនោះវិញអាជ្ញាធរពន្ធនាគារក៏បានបើកឲ្យសាច់ញាតិបានជួបសួរសុខទុក្ខគ្រួសារដែលកំពុងជាប់ឃុំដែរប្រពន្ធរបស់មន្ត្រីបកប្រឆាំងលោកម៉ាក់សំអានគឺលោកស្រីពុយច័ន្ទលីឲ្យដឹងថាលោកស្រីនឹងគ្រួសារសកម្មជនមួយចំនួនទៀតមិនបានចូលទៅជួបក្រុមគ្រួសារនោះទេទោះជាខាងពន្ធនាគារបើកឲ្យចូលសួរសុខទុក្ខក៏ដោយពីព្រោះមានមនុស្សច្រើនពេកលោកស្រីបញ្ជាក់ថាពួកលោកស្រីបានត្រឹមតែផ្ញើម្ហូបអាហារខ្លះឲ្យប្តីហើយម្ហូបអាហារទាំងនោះទៀតសោតក៏មិនមានអ្វីពិសេសដែរពីព្រោះពួកលោកស្រីកំពុងមានជីវភាពខ្វះខាតខ្ញុំទិញត្រីគេត្រីឆ្លងណាបងខ្ញុំអាំងឲ្យឆ្អិនស្រាប់ហើយមានសាច់ជៀននឹងឲ្យវាឆ្អិនស្រាប់អញ្ចឹងណាបងមានតែប៉ុណ្្នឹងឯងបងអត់មានអីច្រើនទេនិយាយទៅបងពួកខ្ញុំខ្វះខាតពេកណាបងចន្លោះឲ្យពួកខ្ញុំមានតែប៉ុណ្្នឹងទៅចាក្នុងលិខិតចុះថ្ងៃទី2ខែតុលាអគ្គនាយកដ្ឋានពន្ធនាគារបានអនុញ្ញាតឲ្យសាច់ញាតិអាចមកជួបសួរសុខទុក្ខព្រមទាំងផ្ដល់ម្ហូបអាហារនិងសម្ភារៈផ្សេងផ្សេងដល់គ្រួសារដែលកំពុងជាប់ឃុំនៅមណ្ឌលអប់រំកែប្រែនឹងពន្ធនាគាររាជធានីខេត្តដែលស្ថិតក្នុងតំបន់ហានិភ័យទាបក្នុងឱកាសបុណ្យភ្ជុំបិណ្ឌប៉ុន្តែសម្រាប់តំបន់ដែលមានហានិភ័យខ្ពស់ខាងពន្ធនាគារអនុញ្ញាតឲ្យតែផ្ញើម្ហូបអាហារនិងសម្ភារៈតែប៉ុណ្ណោះដោយមិនអនុញ្ញាតឲ្យទៅជួបសួរសុខទុក្ខនោះទេវិសុអាស៊ីសេរីមិនអាចតាក់ទងអគ្គនាយករងនិងជាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាដើម្បីសាកសួររឿងនេះបន្ថែមទេនៅថ្ងៃទី6ខែតុលាដោយទូរស័ព្ទរបស់លោកមិនអាចតាក់ទងបានជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនេះសខាមានប្រសាសន៍ថាលោកស្វាគមន៍ចំពោះវិធានការរបស់អាជ្ញាធរពន្ធនាគារដែលអនុញ្ញាតឲ្យសាច់ញាតិអាចជួបសួរសុខទុក្ខជនជាប់ឃុំលោកបន្ថែមថាអាជ្ញាធរគួរតែយកឱកាសបុណ្យភ្ជុំបិណ្ឌនេះជាចំណុចចាប់ផ្ដើមនៃការអនុញ្ញាតឲ្យសាច់ញាតិបានចូលសួរសុខទុក្ខដល់អ្នកជាប់ឃុំដោយធម្មតាឡើងវិញបើសិនជាពន្ធនាគារអាចស្រួលការជួបនេះឲ្យបានជាញឹកញាប់ជាប្រក្រតីអានឹងវាជារឿងមួយដែលប្រសើរហើយក៏ជាសិទ្ធិសេរីភាពរបស់ជនជាប់ឃុំដែលគេនឹងអាចជួបទំនាក់ទំនងជាមួយក្រុមគ្រួសារគេបានដែរក្នុងរយៈពេលជាង2ឆ្នាំចុងក្រោយនេះរបបលោកហ៊ុនសែនបានចាប់ខ្លួនសកម្មជននយោបាយសិទ្ធិមនុស្សបរិស្ថាននិងសកម្មជនសង្គមដាក់ពន្ធនាគារជិត90នាក់ហើយភាគច្រើនអាជ្ញាធរចោទប្រកាន់អ្នកទាំងនោះពីបទរួមគំនិតក្បត់ញុះញង់និងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលប៉ុន្តែអាជ្ញាធរបានបរាជ័យក្នុងការបង្ហាញផុសតាងរឹងមាំដើម្បីបញ្ជាក់ពីទោសកំហុសរបស់ពួកគេសាច់ញាតិមន្ត្រីសិទ្ធិមនុស្សនិងសហគមន៍អន្តរជាតិនៅតែទទូចដល់របបក្រុងភ្នំពេញឲ្យទម្លាក់ចោលបទចោទប្រកាន់និងដោះលែងសកម្មជនទាំងនោះវិញពីព្រោះពួកគេមិនបានប្រព្រឹត្តបទល្មើសអ្វីឡើយជាមួយគ្នានេះសហគមន៍ជាតិនិងអន្តរជាតិបន្តទាមទារឲ្យរបបដឹកនាំបច្ចុប្បន្នឲ្យងាកមកគោរពសិទ្ធិពលរដ្ឋនិងអនុវត្តគោលការណ៍ប្រជាធិបតេយ្យស្របតាមរដ្ឋធម្មនុញ្ញដើម្បីឲ្យកម្ពុជាជាផុតពីការដាក់សម្ពាធឬទណ្ឌកម្មនានាពីអន្តរជាតិខ្ញុំបាទជាចំណាន Visual Assisery ពីរដ្ឋធានី Washington លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់ Visual Assisery ផ្សាយចេញពីរដ្ឋធានី Washington ចាប់ពលករនិងជនភៀសខ្លួននយោបាយខ្មែរនៅប្រទេសថៃមានការនឹករលឹកដល់ក្រុមគូសានិងស្រុកកំណើតនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌជាពួកគេស្នើឲ្យអ្នកនយោបាយចរចាគ្នាបញ្ចប់ចំនួនដើម្បីឲ្យពួកគាត់អាចវិលត្រឡប់ទៅរស់នៅជួបជុំក្រុមគូសាវិញចាសសេចក្តីរាយការណ៍ពុស្ដាពីរឿងនេះលោកដានៀងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណ
ចารย์លោកនាងកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អាស៊ីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរជាអាស៊ីសេរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អាស៊ីសេរីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណជាលោកនៅនឹងជាទីមេត្រីពាក់ព័ន្ធនឹងអ្នកស្លាប់ដោយសារជំងឺ Covid-19 វិញចំនួនអ្នកស្លាប់បានកើនឡើងដល់ជាង 2,400 នាក់បន្ទាប់ពីមានអ្នកជំងឺ13នាក់ទៀតបានស្លាប់កើតត្រឹមថ្ងៃទី6ខែតុលាចាស់កើតត្រឹមថ្ងៃទី6ខែតុលាកម្ពុជាមានអ្នកកើតជំងឺ Covid-19 សរុបជាង 113,000 នាក់ក្នុងនោះអ្នកដែលបានជាសះស្បើយមានជាង 105,000 នាក់ជាចំពោះទួលេខអ្នកចាក់វ៉ាក់សាំងវិញគិតត្រឹមថ្ងៃទី5ខែតុលារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋគ្រប់អាយុបានជិតសម្រេចផែនការ 100% ហើយក្នុងចំណោមពលរដ្ឋអាយុ18ឆ្នាំឡើងទៅដែលត្រូវចាក់ឲ្យបាន10លានអ្នកចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាការចាក់វ៉ាក់សាំងបានជិត 92% ក្នុងចំណោមដែលអ្នកត្រូវចាក់សរុបជិត4លានអ្នកជាលោកនានីជាទីមេត្រីអង្គការ UNICEF បានព្រមានពិផលប៉ះពាល់ដល់សុខភាពផ្លូវចិត្តរបស់កុមារនិងយុវជននៅប្រទេសកម្ពុជានិងនៅទូទាំងពិភពលោកដែលបណ្ដាលឲ្យបាត់បង់ការចូលរួមចំណែកក្នុងសេដ្ឋកិច្ចសង្គមដោយសារតែវិបត្តិជំងឺ COVID-19តើឪពុកម្ដាយនិងកុមារព្រមទាំងយុវជនគួរអនុវត្តវិធីណាខ្លះដើម្បីកាត់បន្ថយបញ្ហាសុខភាពផ្លូវចិត្តសូមលោកអ្នកកញ្ញារងចាំស្ដាប់សេចក្ដីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណចាននៅខេត្តស្ទឹងត្រែងឥឡូវវិញប្រជាសហគមន៍ការពារព្រៃឈើចំនួន5តំបន់ដែលមានសមាជិកជាង100នាក់បានត្រៀមធ្វើរបាយការណ៍ពិស្ដារផ្ញើជូនអភិបាលខេត្តស្ទឹងត្រែងនេះដែលទើបតែតែងតាំងថ្មីដើម្បីរកមធ្យោបាយទប់ស្កាត់បទល្មើសព្រៃឈើដែលកំពុងកើតមានយ៉ាងពេញទំហឹងចំណែកអភិបាលខេត្តថ្មីលោកស្វាយសំអៀងបានបដិញ្ញាចិត្តថានឹងប្រឹងប្រែងទប់ស្កាត់បទល្មើសធនធានធម្មជាតិឲ្យមានប្រសិទ្ធភាពខ្ពស់ជាប្រធានាធិបតី Washington លោកសនចាន់រដ្ឋារាជការព័ត៌មាននេះមន្ត្រីសង្គមសិវិលនិងបរិញ្ញាខេត្តស្ទឹងត្រែងបន្តអំពីមនីយឲ្យអភិបាលខេត្តដែលទើបតែងតាំងថ្មីគឺលោកស្វាយសំអៀងយកចិត្តទុកដាក់ទប់ស្កាត់បលល្មើសព្រៃឈើជាអធិភាពលោកបំបត្តិអំពើពុករលួយនៅក្នុងបលល្មើសព្រៃឈើនិងមិនឈប់ការធ្វើលិខិតកង្កាត់បេតលីនៅក្នុងតំបន់ព្រៃសាធារណៈរបស់រដ្ឋជាដើមពួកគេមើលឃើញថាអភិបាលខេត្តមុនខ្វះចន្លោះច្រាំងក្នុងការបង្ក្រាបបលល្មើសព្រៃឈើនិងសកម្មភាពកាប់ទន្ទ្រានដីព្រៃមកធ្វើជាកម្មសិទ្ធិបុគ្គលសមាជិកសហគមន៍ព្រៃឡង់ខេត្តស្ទឹងត្រែងលោកកុងរីប្រវិទ្យូអាស៊ីសេរីនៅថ្ងៃទី6ខែតុលាថាសកម្មភាពកាប់ឈើនិងទន្ទ្រានព្រៃយកដីធ្វើជាសម្បត្តិបុគ្គលនៅក្នុងរដូវបុណ្យភ្ជុំកាន់តែមានច្រើនហើយការបង្ក្រាបនៅមានតិចតួចនៅឡើយលោកសង្កេតឃើញថាបច្ចុប្បន្នមានសកម្មភាពឈូសឆាយព្រៃទ្រង់ទ្រាយធំនៅចំណុចវាលពោនិងភូមិតោនៅក្នុងដែនព្រៃឡង់ខេត្តស្ទឹងត្រែងរាប់រយហិកតានៅមិនទាន់ឃើញអាជ្ញាធរចូលទប់ស្កាត់នៅឡើយទេបើទោះបីជាពលរដ្ឋបានផ្ដល់ព័ត៌មាននេះជាច្រើនលើមហគដីលោកបានថែមថាសកម្មភាពកាប់ឈើមានដំណ័យនៅកាមីច្រើននៅក្នុងតំបន់ព្រៃសហគមន៍ចំនួន5នៅជាប់ដែនចម្រុះសត្វព្រៃឡង់ខេត្តស្ទឹងត្រែងក៏គ្មានការបង្ក្រាបដែរបណ្ដាញទាំងអស់គ្នានឹងដើម្បីរៀបចំបាក់សំណើគ្រប់ចូលអភិបាលខេត្តដើម្បីឲ្យគាត់មានវិធានការទប់ស្កាត់ពីប្រព័ន្ធរមើសព្រៃឈើការឈូសឆាយនិងការកាប់ចិញ្ចូនទីចេញពីព្រៃឡង់នឹងវាចេះតែកើនឡើងយប់ឡើងក៏កាប់ទន្ទ្រានយកដីថ្ងៃឡើងផែឈើខ្លះអីខ្លះដឹកចិញ្ចូនមកញ៉ៃពួកខ្ញុំបានរៀបចំគម្រោងមួយទៅជួបពួកគាត់ហើយសមាជិកសហគមន៍ការពារព្រៃឡង់ម្នាក់ទៀតគឺលោកខេងឃូចង់ឃើញអភិបាលខេត្តថ្មីជិញកណ្ដាប់ដៃដែកបង្ក្រាបបលល្មើសព្រៃឈើមានប្រសិទ្ធភាពយូរអង្វែង
លោកសង្កេតឃើញថាកន្លងទៅសមត្ថកិច្ចចុះបង្ក្រាបបទល្មើសព្រៃឈើម្ដងម្កាលដោយមិនបានដាក់ពាក្យបណ្ដឹងទៅតុលាការដើម្បីស្វែងរកជនល្មើសមកផ្ដន្ទាទោសតាមច្បាប់ទេដែលជាហេតុធ្វើឲ្យជនល្មើសមិនរៀងចាលកាលពីថ្ងៃទី4ខែតុលាក្នុងពេលប្រកាសមុខតំណែងលោកស្វាយសំអៀងជាអភិបាលខេត្តស្ទឹងត្រែងថ្មីលោកបានបដិញ្ញាចិត្តថានឹងប្រឹងប្រែងទប់ស្កាត់បទល្មើសធនធានធម្មជាតិឲ្យមានប្រសិទ្ធភាពឆ្លើយតបរឿងនេះអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់បានប្រាប់វិទ្យុអេស៊ីសេរីថាអភិបាលខេត្តចាស់និងអភិបាលខេត្តថ្មីសុទ្ធតែមានឆន្ទៈមុមុតទប់ស្កាត់បទល្មើសធនធានធម្មជាតិគ្រប់ប្រភេទដែលស្ថិតក្នុងភូមិសាស្ត្រខេត្តស្ទឹងត្រែងលោកបញ្ជាក់ថាការទប់ស្កាត់និងការអនុវត្តច្បាប់ជំពូកបលល្មើសធនធានធម្មជាតិបានអនុវត្តជាបន្តបន្ទាប់ប៉ុន្តែនៅតែមានជនមួយចំនួនលួចប្រព្រឹត្តបលល្មើសនៅពេលគ្មានស្មារតីក្នុងគោលការណ៍ថ្មីរបស់ឯកឧត្តមបាខិតថ្មីក៏ដូចជាឯកឧត្តមបាខិតចាស់ណាគឺមានឆន្ទៈមុមុតនៅក្នុងការទប់ស្កាត់បលល្មើសធនធានធម្មជាតិគ្រប់ប្រភេទកាត់ទន្ទ្រានសូមអរគុណចំពោះបងប្អូនជាប្រវត្តិតែងតែលើកឡើងនៅស្ថានានឹងផ្ដល់ព័ត៌មានដល់ក្រុមអ្នកធម៌និងសន្តិសុខដើម្បីអនុវត្តវិធានការណាជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាត6ខែស្ទឹងត្រែងលោកប៊ីវនីមើលឃើញថាសកម្មភាពបំផ្លិចបំផ្លាញព្រៃឈើគឺជាជំងឺមហារីកក្នុងសង្គមធ្ងន់ធ្ងរដែលកើតមានឡើងដដែលដដែលដោយគ្មានយន្តការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពយូរអង្វែងទេលោកថាកន្លងទៅប្រព័ន្ធប្រទេសឃើញសកម្មភាពកាប់ឈើទ្រង់ទ្រាយធំខុសច្បាប់ហើយរាយការណ៍ឲ្យអាជ្ញាធរចុះទប់ស្កាត់ក៏ប៉ុន្តែភាគច្រើនអាជ្ញាធរគ្រាន់តែពិនិត្យរួចហើយក៏ស្ងាត់ទៅវិញដោយមិនបានស្រាវជ្រាវចាប់ជនល្មើសមកផ្ដន្ទាទោសតាមច្បាប់ហើយដកហូតដីព្រៃមកជាសមរដ្ឋវិញនោះទេយើងសង្ឃឹមថាអភិបាលខេត្តថ្មីគាត់នឹងធ្វើការទប់ស្កាត់បានចំពោះតាកតងហើយនឹងដកហូតយកដីព្រៃដែលទន្ទ្រានដែលកាប់បំផ្លាញនឹងដោយអ្វីដែលគាត់បានធ្វើនៅខេត្តមណ្ឌលគិរីគាត់បានសហការជាមួយនឹងអាជ្ញាធរថ្នាក់ជាតិជាមួយនឹងគណៈកម្មការទប់ស្កាត់បទល្មើសព្រៃឈើអីចុះធ្វើការងារហើយមានមន្ត្រីពាក់ព័ន្ធមួយចំនួនត្រូវបានអនុវត្តច្បាប់ត្រូវបានប្រតិញ្ញាចេញពីការកោះហើយអ្នកផ្សេងទៀតទោះបីជាមិនបានជាប់ឃុំឃាំងប៉ុន្តែត្រូវបានគេចខ្លួនគេចអីចឹងទៅផ្សេងទៀតត្រូវបានដកតំណែងអីចឹងទៅនឹងហើយដែលយើងចង់ឃើញចឹងមន្ត្រីសង្គមសវរំនេះបន្ថែមថាបើទោះបីជាប្រព័ន្ធមានផលតាមជាច្រើនរួមមានវីដេអូនិងរូបថតជាដើមបង្ហាញពីសកម្មភាពកាប់ឈើខុសច្បាប់ក៏ដោយក៏មន្ត្រីជំនាញនិងសមត្ថកិច្ចមិនយកចិត្តទុកដាក់ដោះស្រាយដែរលោកថាអ្នកប្រព្រឹត្តបទល្មើសព្រៃឈើខ្លះមានជាប់ពាក់ព័ន្ធបុគ្គលមានលុយមានអំណាចសមត្ថកិច្ចនិងមន្ត្រីបរិស្ថានមួយចំនួនដែលចូលដៃចូលជើងឈូសឆាយទៅរឿងដីព្រៃធ្វើជាកម្មសិនកំពុងកើតមានបែបអនាធបត័យដែលទាមទារឲ្យអភិបាលខេត្តថ្មីត្រូវបំបីសំណុំរឿងនេះស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលខ្ញុំសនចាររថាវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកណានីជាទីមេត្រីវិទ្យុអេស៊ីសរ៉ៃផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណជាលោកអ្នកស្ដាប់ជាទីមេត្រីក្រុមអ្នកការពារសិទ្ធិមនុស្សស្វាគមន៍របាយការណ៍លើកដំបូងរបស់អ្នករាយការណ៍ពិសេសថ្មីនៃអង្គការសហប្រជាជាតិស្ដីពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តបូនដែលបានដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចាពួកគេចង់ឃើញរដ្ឋាភិបាលទៅធ្វើយកអនុសាសន៍របស់អ្នករាយការណ៍ពិសេសនេះដើម្បីយកទៅកែលម្អស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋគ្រប់គ្នាចាសសូមលោកនាងស្ដាប់សេចក្ដីរាយការណ៍ពិសារបស់លោកមានរិទ្ធជំនាញព័ត៌មាននេះរបាយការណ៍លើកដំបូងដែលលោកវិទិតមន្តបុនដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិសម្រាប់សម័យប្រជុំលើកទី48ចាប់ពីថ្ងៃទី13ខែកញ្ញារហូតដល់ថ្ងៃទី8ខែតុលានៅទីក្រុងហ្សឺណែវនៃប្រទេសស្វីសឆ្លុះបញ្ចាំងអំពីទិដ្ឋភាពសំខាន់ៗមួយចំនួននៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាទិដ្ឋភាពទាំងនោះរួមមានផលប៉ះពាល់នៃវិបត្តិជំងឺ COVID-19
បញ្ហាធ្លាក់ចុះនៃលំហប្រជាធិបតេយ្យសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយព្រមទាំងបញ្ហាមួយចំនួនទៀតទាក់ទងទៅនឹងសិទ្ធិសេដ្ឋកិច្ចសង្គមនិងវប្បធម៌បញ្ហាដីធ្លីនិងបរិស្ថានសង្គមស៊ីវិលកិច្ចពិគ្រោះយោបល់និងកិច្ចសហប្រតិបត្តិការជាដើមរបាយការណ៍នេះពិនិត្យមើលលើស្ថានភាពទូទៅពាក់ព័ន្ធទៅនឹងបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាចាប់ពីពាក់កណ្ដាលឆ្នាំ2020រហូតមកទល់នឹងខែឧសភាឆ្នាំ2021លោកវិទិតមន្តបុនគូបញ្ជាក់ថាដោយសារតែវិបត្តិជំងឺ COVID-19 លោកមិនអាចមកធ្វើទស្សនកិច្ចនៅកម្ពុជាជាលើកដំបូងដោយផ្ទាល់បាននោះទេក៏ប៉ុន្តែលោកថាលោកបានជួបជាមួយនឹងដៃគូពាក់ព័ន្ធជាច្រើនតាមរយៈកិច្ចប្រជុំតាមប្រព័ន្ធអនឡាញលោកសង្កត់ធ្ងន់នៅក្នុងសេចក្តីសន្និដ្ឋានរបស់លោកថាការពិតនៅកម្ពុជាដែលគេអាចមើលឃើញនោះគឺថាសុខសន្តិភាពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍប្រកបដោយចីរភាពមិនអាចសម្រេចទៅបាននោះទេលុះត្រាណាតែអំណាចត្រូវបានចែករំលែកនៅក្នុងចំណោមគ្រប់ភាគីពាក់ព័ន្ធដែលមានភាពចម្រុះដើម្បីឲ្យពួកគេម្នាក់ៗទទួលបានអារម្មណ៍ថាពួកគេគឺជាម្ចាស់កំណត់ជោគវាសនារបស់ប្រទេសជាតិទាំងអស់គ្នាលោករំលឹកថាដូច្នេះហើយបានជាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991កាលពី30ឆ្នាំមុនលើកឡើងពីការសន្យាថាកម្ពុជាគឺជាប្រទេសដែលកាន់យកលទ្ធិប្រជាធិបតេយ្យសេរីភូពាប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាយល់ថាការលើកឡើងរបស់អ្នករីការពិសេសថ្មីរូបនេះឆ្លុះបញ្ចាំងពីការពិតនិងការវិវត្តចុងក្រោយនៅកម្ពុជាលោកថាការរកឃើញរបស់អ្នកជំនាញខាងសិទ្ធិមនុស្សរូបនេះគឺដូចគ្នាទៅនឹងអ្នករាយការណ៍ពិសេសមុនដែរអ្វីដែលអ្នករាយការណ៍ពិសេសលោកបានលើកនៅក្នុងរបាយការណ៍ពេលនេះក៏មិនខុសប្លែកអីខ្លាំងអំពីអ្នករាយការណ៍ពិសេសដែលគេបានលើកមុនដែរដែលគេបានរកឃើញអំពីស្ថានភាពនៅប្រទេសកម្ពុជាយើងដែលធ្លាប់បានលើកពីតាកន្លងមកហ្នឹងមិនជឿសូវជាខុសគ្នាអីប្រហែលទេបាទតាក់ទងទៅនឹងការរកឃើញអំពីការធ្លាក់ចុះនៃបញ្ហាសិទ្ធិមនុស្សពិសេសគឺតាក់ទងទៅនឹងសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិសិទ្ធិនយោបាយសិទ្ធិអីជាហោហែហ្នឹងក៏ថាវាមានលក្ខណៈហាក់ហែគ្នាហ្នឹងស្រដៀងគ្នានេះដែរសម្រាប់នាយករងទទួលបន្ទុកកម្មវិធីឃ្លាំមើលនៃអង្គការលីកាដូលោកអំសមត្ថវិញលោកយល់ថាអនុសាសន៍ដាក់ចេញដោយអ្នករីការពិសេសរូបនេះគឺចង់ឃើញកម្ពុជាគោរពតាមស្តង់ដារអន្តរជាតិនៃគោលការណ៍សិទ្ធិមនុស្សដើម្បីធានានូវលទ្ធិប្រជាធិបតេយ្យពេញលេញខ្ញុំយល់ថាអនុសាសន៍របស់អ្នករាយការណ៍ពិសេសនេះវាជារឿងសំខាន់ពីព្រោះវាជារឿងមួយដែលជួយជំរុញឲ្យកម្ពុជាយើងអាចនឹងមានលំហនៃលទ្ធិជាតិតៃក្នុងការគោរពសិទ្ធិមនុស្សពេញលេញនៅកម្ពុជាហើយអន្តរជាតិនេះគឺត្រូវឲ្យមានការកែប្រែនិងការលំអច្រើនបាទជាពិសេសទាក់ទងនឹងបញ្ហាច្បាប់មួយចំនួនដែលគិតថាបាត់ខ្លះវាអាចរឹតបន្តឹងលើសេរីភាពទៅលើសិទ្ធិរបស់ពលរដ្ឋអញ្ចឹងបើសិនជាមានការសន្ទនាមានការធ្វើវិសោធនកម្មខ្លះដើម្បីជាលំហនៃការគោរពតាមគោលការណ៍ស្តង់ដារអន្តរជាតិស្តីពីសិទ្ធិមនុស្សវាជារឿងមួយល្អវិសុវស៊ីស្រីមិនអាចតតងแนะនាំពាក្យនឹងជាសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលលូកាតាអូនដើម្បីសូមអត្ថាធិប្បាយជុំវិញរបាយការណ៍ដំបូងរបស់អ្នករីការពិសេសនេះបាននៅឡើយទេដោយសារលោកពុំលើកទូរស័ព្ទកាលពីល្ងាចថ្ងៃទី4ខែតុលាយ៉ាងណានៅក្នុងរបាយការណ៍ឆ្លើយតបរបស់រដ្ឋាភិបាលដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិជុំវិញការរកឃើញរបស់អ្នករីការពិសេសនេះរដ្ឋាភិបាលបញ្ជាក់ថាខ្លួនស្រងាក់ចិត្តចំពោះការចាត់បង្កានរួមមិនអស់នៅក្នុងរបាយការណ៍នេះដែលរដ្ឋាភិបាលអះអាងថាធ្វើឡើងដោយខ្វះភ័ស្តុតាងហើយភាគច្រើនជាព័ត៌មានផ្ដល់ដោយក្រុមប្រឆាំងនិងសម្ព័ន្ធភាពរបស់ពួកគេរដ្ឋាភិបាលគូបញ្ជាក់ថាជារួមរបាយការណ៍នេះផ្ដោតលើបញ្ហានានាដែលបានលើកឡើងដោយអ្វីមួយដែលរដ្ឋាភិបាលហៅថាជាក្រុមខុសច្បាប់ឬអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនដែលធ្វើការតាមយុទ្ធនាការរបស់បរទេសដើម្បីប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាផ្ទុយពីអំណាចអំណាងរបស់រដ្ឋាភិបាលនេះក្រុមអ្នកការពារសិទ្ធិមនុស្សនៅតែជំរុញឲ្យរដ្ឋាភិបាលអនុវត្តតាមអនុសាសន៍ដាក់ចេញដោយអ្នករីការពិសេសរបស់អង្គការសហប្រជាជាតិនេះអ្នកជំនាញសិទ្ធិកាងារនឹងជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពកាងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាល់លោកមឿនដុល្លារយល់ថារដ្ឋាភិបាលគួរតែធ្វើយ៉ាងណាពិចារណាស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញឲ្យដោយអ្វីដែលកម្ពុជាបានសន្យានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី
ើខ្ញុំមើលទៅរបាយការណ៍ហ្នឹងមិនទាន់បានសពឲ្យបាន 100% នៅអ្វីដែលយើងអ្នកដែលធ្វើការនៅក្រៅនេះមើលឃើញក៏ដោយក៏ប៉ុន្តែយ៉ាងណាគាត់បាន cover ច្រើនគាត់បាននិយាយច្រើនពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនៅប្រទេសកម្ពុជាថ្ងៃហ្នឹងហើយខ្ញុំមើលទៅគឺរឿងមួយដែលរដ្ឋាភិបាលឬអាជ្ញាធរកម្ពុជាហ្នឹងគូចារណាហ្នឹងគឺរឿងស្ដារប្រជាតៃឡើងវិញនឹងស្ដារប្រជាតៃស្ដារការគ្រប់សិទ្ធិនោះស្របតាមអ្វីដែលយើងបានសន្យានៅក្នុងកិច្ចព្រមព្រៀងក្រុងប៉ារីសនឹងឯងបាទរីឯលោកនីសុខាវិញលោកក៏ចង់ឃើញរដ្ឋាភិបាលទទួលយកអនុសាសន៍របស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិរួមនេះដើម្បីធ្វើយ៉ាងណាកែលម្អប្រទេសជាតិសម្រាប់ពលរដ្ឋទាំងអស់គ្នាជាទស្សនៈខ្ញុំយល់ថាផ្ទុយទៅវិញរដ្ឋាភិបាលទេដែលលោកត្រូវពិនិត្យវិច័យពិចារណាទៅលើរបាយការណ៍ហ្នឹងពីព្រោះរបាយការណ៍ហ្នឹងអាចជាកញ្ចក់ឆ្លុះបញ្ចាំងអាចជួយទៅដល់រដ្ឋាភិបាលដែរអំពីការមើលឃើញអំពីដំណើរការវិវត្តនៃស្ថានភាពនៃការគ្រប់សិទ្ធិមនុស្សហ្នឹងអញ្ចឹងហើយរដ្ឋាភិបាលលោកអាចធ្វើការយករបាយការណ៍ហ្នឹងមកធ្វើការពិចារណាបានក្នុងការកែលម្អប្រទេសជាតិរបស់យើងអញ្ចឹងណាបាទហ្នឹងដែលជារឿងសំខាន់ដែរក្នុងចំណោមអនុសាសន៍សំខាន់10ចំណុចដែលលោកវិទិនមន្តបនស្នើឡើងនៅក្នុងរបាយការណ៍ដំបូងរបស់លោកអនុសាសន៍ចំនួន3ដែលលោកចង់ឃើញនោះគឺលោកអំពីលនីវរដ្ឋាភិបាលពិចារណាឡើងវិញជាបន្ទាន់នៅការកែលម្អច្បាប់គោលនយោបាយនិងការអនុវត្តនានាដែលមានលក្ខណៈជាការរឹតបន្តឹងធ្ងន់ធ្ងរដល់សិទ្ធិមនុស្សដើម្បីឲ្យអនុលោមតាមស្តង់ដារសិទ្ធិមនុស្សអន្តរជាតិតាមរយៈកិច្ចពិគ្រោះយោបល់ជានិរន្តរ៍ជាមួយអង្គការសង្គមស៊ីវិលលោកជំរុញអរដ្ឋាភិបាលបញ្ឈប់ការស៊ើបអង្កេតនិងការផ្ដន់ទាទោសសមាជិកគណៈបពប្រឆាំងក្រុមអ្នកការពារសិទ្ធិមនុស្សសកម្មជនសង្គមស៊ីវិលនិងអ្នកសារព័ត៌មានដែលធ្វើយ៉ាងណាបើកចំហលំហដើម្បីឲ្យមានកិច្ចសន្ទនាការផ្សះផ្សាជាតិនិងការស្ដារស្ថាប័នជាតិឡើងវិញអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដដែលក៏ជំរុញឲ្យរដ្ឋាភិបាលធានានៅបរិយាកាសសេរីនិងពហុបកសម្រាប់ការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិនាពេលខាងមុខនេះដោយធ្វើយ៉ាងណាកុំឲ្យមានការបំផិតបំភ័យនិងការយាយីផ្នែកនយោបាយណាមួយខ្ញុំបាទមេរិត Visual C សេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណចាលោកនាងជាទីមេត្រីពីប្រទេសថៃឥឡូវវិញពលករនិងជនភៀសខ្លួននយោបាយខ្មែរបង្ហាញអារម្មណ៍នឹងក្រមគុសាននិងស្រុកកំណើតនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌចាពួកគេចង់វិលត្រឡប់ទៅប្រទេសកំណើតវិញហើយស្នើសុំអនុនយោបាយចរចាគ្នាបញ្ចប់ចំនួនខ្មែរគ្នាឯងដើម្បីឲ្យពួកគេអាចជួបជុំក្រុមគ្រួសារចាលោកជីវតាមានសេចក្តីរាយការណ៍ពុស្ដាជុំវិញរឿងនេះពីរដ្ឋធានី Washington ពលករនិងសកម្មជនភៀសខ្លួននៃគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសថៃមិនបានចូលរួមពិធីបុណ្យភ្ជុំបិណ្ឌជាមួយក្រុមគ្រួសារជាច្រើនឆ្នាំមកហើយដោយសារតែវិបត្តិ COVID-19 និងវិបត្តិនយោបាយឱកាសបុណ្យភ្ជុំបិណ្ឌជាពេលវេលាដែលពលរដ្ឋខ្មែរទូទៅជួបជុំក្រុមគ្រួសារសាច់ញាតិបងប្អូននិងយកចង្ហាន់ទៅប្រគេនព្រះសង្ឃតាមវត្តអារាមប៉ុន្តែសម្រាប់ពលករនិងសកម្មជនបកប្រឆាំងនៅក្រៅប្រទេសវិញគ្មានឱកាសដូច្នោះទេពួកគាត់ខ្លះបានឆ្លៀតយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅប្រទេសថៃឬគ្រាន់តែបានជួបជុំសាច់ញាតិតាមទូរស័ព្ទពលករខ្មែរជាច្រើនម៉ឺននាក់កំពុងជាប់គាំងក្នុងប្រទេសថៃនិងមិនហ៊ានលបឆ្លងដែនវល់ត្រឡប់មកលេងស្រុកកំណើតនៅពេលភ្ជុំបិណ្ឌនេះទេពួកគាត់លើកឡើងស្រដៀងគ្នាថាប្រសិនបើរដ្ឋាភិបាលអាចបង្កើតការងារក្នុងស្រុក
និងមានប្រាក់ឈ្នួលសមរម្យពួកគាត់នឹងមិនទ្រាំនៅធ្វើការទាំងអារម្មណ៍នឹកស្រុកនឹកឪពុកម្ដាយតទៅទៀតទេលោកស្រីរ៉េនបញ្ញាខកខានទៅភ្ជុំបិណ្ឌនៅស្រុកកំណើតក្នុងខេត្តបាត់ដំបង2ឆ្នាំហើយដោយសារជំងឺ COVID-19 ម្ដងមកកាលលោកស្រីនិងកូន4នាក់ដែលកំពុងធ្វើការរោងចក្រនៅប្រទេសថៃចង់តែលបឆ្លងដែនត្រឡប់មកលេងស្រុកកំណើតតែបារម្ភថាពេលមកដល់កម្ពុជាហើយលោកស្រីនឹងពិបាកវិលចូលទៅរកការងារធ្វើនៅប្រទេសថៃវិញមានអារម្មណ៍ថាសូចិត្តហើយនឹកស្រុកកំណើតយើងមិនបានទៅលេងគេមិនបើប្រទេសបើយើងទៅយើងមិនបានទៅហើយក៏មិនបានទៅទៅតែឃើញរដ្ឋាភិបាលខ្មែរយើងគេបិទវត្តបិទអីអញ្ចឹងវាធ្វើឲ្យប្រពៃណីខ្មែរយើងវាអត់ដូចពីមុនអីអញ្ចឹងហើយម៉ែឪនៅឯស្រុកនោះក៏គាត់ធ្វើបុណ្យធ្វើអីវាអត់បានពេញលេងចំណែកអ្នកនយោបាយកំពុងភៀសខ្លួនវិញក៏មានអារម្មណ៍កណ្ដោចកណ្ដែងនឹកស្រុកកំណើតដែរជាពិសេសក្នុងរដូវភ្ជុំបិណ្ឌនេះសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតខេត្តប៉ៃលិននៃគណៈបក្សសង្គ្រោះជាតិអ្នកស្រីវ៉ែនតារាឲ្យដឹងថាអ្នកស្រីនឹកកូននិងចៅចៅខ្លាំងណាស់ក្នុងពេលភ្ជុំបិណ្ឌម្ដងអ្នកស្រីវ៉ែនតារាដែលបង្ខំចិត្តនិរទេសខ្លួនចេញពីស្រុកកំណើតគេចពីការធ្វើទុកបុកម្នេញនយោបាយទទូចឲ្យអ្នកនយោបាយវិលមកតុកចរចាគ្នាហើយដោះស្រាយបញ្ចប់វិបត្តិនេះព្រោះការឈ្លោះទាស់តែងគ្នាច្រើនឆ្នាំកន្លងទៅនេះបានត្រឹមតែធ្វើឲ្យពលរដ្ឋរងទុក្ខសោកប៉ុណ្ណោះចេះតែឆ្លោះគ្នាគេចេះតែឆក់ឱកាសយកទឹកដីយើងចឹងហើយចង់ឲ្យខ្មែរនឹងរួបរួមគ្នាពេលរដូវភ្ជុំបិណ្ឌហើយនឹងនិយាយគ្នាចរចាគ្នាសម្របសម្រួលគ្នាដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យជឿនលឿនគេនិយាយរួមទៅចង់ឲ្យគិតពីផលប្រយោជន៍ជាតិជាធំផលប្រយោជន៍ប្រជាពលរដ្ឋនឹងជាធំទោះជាមិនបានជួបជុំគ្រួសារនឹងទៅវត្តធ្វើបុណ្យរួមគ្នាជាមួយកូនចៅក្ដីអ្នកស្រីវ៉ែនតារាក៏នៅតែបួងសួងសុំឲ្យអ្នកនយោបាយខ្មែរឆាប់ត្រូវរូវគ្នាវិញដើម្បីឲ្យអ្នករងគ្រោះក្នុងវិបត្តិនយោបាយទាំងអស់ឆាប់បានជួបជុំក្រុមគ្រួសារឡើងវិញស្រដៀងគ្នានេះដែរសកម្មជនគណបកប្រឆាំងម្នាក់ទៀតដែលកំពុងភៀសខ្លួនក្នុងប្រទេសថៃគឺប្រធានប្រតិបត្តិស្រុកនិងជាសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតស្រុកពញាក្រែកខេត្តត្បូងឃ្មុំនៃគណបកសង្គ្រោះជាតិលោកចော့ហួរក៏មានបំណងបែបនេះដែរក្រុមគ្រួសាររបស់លោកចော့ហួរបានរត់គេចទៅប្រទេសថៃដើម្បីបញ្ជៀសពីការធ្វើបាបតាមរយៈប្រព័ន្ធតុលាការដែលបានកាត់ទោសលោកនិងប្រពន្ធពីបទរួមគំនិតក្បត់ឲ្យជាប់ពន្ធនាគារម្នាក់7ឆ្នាំលោកចော့ហួរឲ្យដឹងថាជីវភាពរស់នៅជាជនភៀសខ្លួនក្នុងប្រទេសថៃគឺដុនដាបខ្លាំងណាស់ហើយកាន់តែកំសត់ទៀតនោះគឺខែបន់ទៀនម្ដងពួកលោកគ្មានឱកាសបានទៅស្រុកកំណើតជួបជុំញាតិមិត្តជិតឆ្ងាយដោយគេឯងនោះទេលោកចង់ឲ្យរដ្ឋាភិបាលបញ្ឈប់ការធ្វើទុកបុកម្នេញលើសកម្មជនបកប្រឆាំងនិងបើកឱកាសឲ្យពួកលោកបានវិលត្រឡប់ទៅរស់នៅជួបជុំគ្រួសារវិញសូមឲ្យរវាងភាគីខ្មែរនិងខ្មែរមានការសម្របសម្រួលនយោបាយដើម្បីគិតគូរពីប្រយោជន៍ទេសជាតិជាធំគិតគូរពីប្រជាពលរដ្ឋផ្ដល់ឱកាសឲ្យអ្នកដែលមានទស្សនៈផ្សេងគ្នានឹងអាចមានឱកាសក្នុងការគូសប្រជែងនៅសមាភាពដើម្បីខ្មិចឲ្យគិតគូរពីផលប្រយោជន៍ជាតិរួមគ្នាដើម្បីអភិវឌ្ឍទេសជាតិឲ្យមានភាពរីកចម្រើនមានជាតិថ្មីដោយប្រទេសគេជិតខាងចាប់តាំងពីពេលតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2017មកមន្ត្រីនិងសកម្មជនគណបក្សសង្គ្រោះជាតិជាច្រើនអ្នកបានរត់គេចខ្លួនទៅរស់នៅក្រៅប្រទេសនិងមួយចំនួនទៀតរស់នៅលាក់ខ្លួនក្នុងប្រទេសនិងត្រូវរដ្ឋបិទសេរីភាពខ្លួនឯងការរត់គេចរបស់ពួកគេនេះគឺដោយសារអាជ្ញាធរក្រុងភ្នំពេញបានតាមធ្វើទុកបុកម្នេញតាមរយៈបង្ខំមន្ត្រីគណបក្សប្រឆាំងឲ្យចុះចូលជាមួយគណបក្សកាន់អំណាចការប្រើប្រព័ន្ធតុលាការក្នុងការតាមចាប់ចងនិងមានករណីជនបិទមុខប្រើអំពើហិង្សាលបវាយប្រហារលើរាងកាយបើកម៉ូតូបុកឬធាក់ម៉ូតូផ្ដួលគប់នឹងដុំថ្មបណ្ដាលឲ្យជនរងគ្រោះដែលជាអ្នកគាំទ្រគណបកប្រឆាំងឬជាសកម្មជនឈឺឆ្អាលបញ្ហាសង្គមរងរបួសធ្ងន់ជាដើមយ៉ាងហោចណាស់មានមន្ត្រីនិងសកម្មជនគណបកសង្គ្រោះជាតិជាង100នាក់ដែលមានតំណែងចាប់ពីតំណាងរាស្ត្រសមាជិកក្រុមប្រឹក្សាឃុំសង្កាត់រហូតដល់សកម្មជនបានរស់នៅនិរទេសខ្លួននៅក្រៅប្រទេសក្នុងនោះភៀកច្រើនកំពុងរស់នៅក្នុងប្រទេសថៃនិងបណ្ដាប្រទេសផ្សេងទៀតជីវិតជាជនភៀសខ្លួននៅក្រៅប្រទេសនេះមិនស្រួលដោយការរស់នៅក្នុងមាតុភូមិកំណើតរបស់ខ្លួននោះទេសមាជិកចលនាស្ត្រីនៅស្រុកបាភ្នំខេត្តព្រៃវែងលោកស្រីសខ្ចីមានអារម្មណ៍ក្តុកក្តួលរលឹកដល់បងប្អូននៅស្រុកកំណើតខ្លាំងនៅពេលនិយាយដល់រដូវភ្ជុំបិណ្ឌម្ដងលោកស្រីមិនចង់ឲ្យបកកាន់អំណាចបន្តអូសបន្លាយវិបត្តិនយោបាយ
ការរំលោភសិទ្ធិមនុស្សការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងការចាប់ចងរើសអើងនយោបាយដោយសពថ្ងៃបន្តទៀតទេព្រោះជាការបង្កើតភាពឈឺចាប់សម្រាប់ពលរដ្ឋស្លូតត្រង់មានអារម្មណ៍រត់តបាក់ខ្លាំងមែនតើណាក្មួយក៏ស្លាប់ណាស្រុកក៏យើងមិនអាចវិលទៅវិញបាននិយាយទៅយើងពិតជាចង់ទៅខ្លាំងណាគ្មានកន្លែងណាស្រួលរស់នៅដូចស្រុកយើងដូចទឹកដីយើងដូចប្រទេសយើងដូចផ្ទះយើងគឺអត់មានកន្លែងណាអាចស្រួលរស់នៅដូចផ្ទះយើងទេប៉ុន្តែអ្វីដែលយើងមិនអាចឈានទៅបានគឺដោយសារតែប្រទេសកម្ពុជាដឹកនាំដោយរបបផ្ដាច់ការវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកនាំពាក្យក្រសួងយុតិធធម៌លោកជិនម៉ាលីនបានទេនៅថ្ងៃទី6តុលាប៉ុន្តែលោកជិនម៉ាលីនធ្លាប់ប្រាប់អាស៊ីសេរីថារដ្ឋាភិបាលមិនចាប់អារម្មណ៍បញ្ហារបស់សកម្មជនបកប្រឆាំងទាំងនោះដែលលោកចោទថាជាអ្នកបំពានច្បាប់ហើយរត់គេចខ្លួនដោយខ្លួនឯងនោះទេជនមួយក្តាតូចដែលបំពានច្បាប់នៅកម្ពុជាដែលត្រូវប្រឈមមុខតាមផ្លូវច្បាប់ហើយត្រូវរត់គេចខ្លួនពីការអនុវត្តច្បាប់អញ្ចឹងអ្នកទទួលខុសត្រូវគឺក្រុមមេការរបស់គាត់ដែលជាចលនាអង្គការចាត់តាំងខុសច្បាប់ហ្នឹងគួរតែទទួលខុសត្រូវដោយសារតែផែនការទុច្ចរិតរបស់ខ្លួនការញុះញង់របស់ខ្លួនទៅធ្វើឲ្យសកម្មជននិងអ្នកគ្រប់គ្រងហ្នឹងឈានដល់ការបំពានច្បាប់ហើយត្រូវទទួលខុសត្រូវតាមផ្លូវច្បាប់អញ្ចឹងអ្នកដែលទទួលខុសត្រូវគឺក្រុមមេការរបស់គាត់នោះទេបាទក្រុមសកម្មជនបកប្រឆាំងលើកឡើងថាពួកគេសោកស្ដាយចំពោះការរើសអើងនិងការគំគួនរបស់គណៈបកកាន់អំណាចទោះជាយ៉ាងណាក៏ដោយចុះអ្នកវិភាគនយោបាយនិងជាអតីតទីប្រឹក្សាអនុប្រធានទី1រដ្ឋសភាបណ្ឌិតឡៅម៉ុងហៃបង្ហោះសារក្នុង Facebook របស់លោកថាភ្ជុំបិណ្ឌជាការឯកភាពជាតិលោកលើកអំណះអំណាងតាមសម្ដេចជួនណាតថាភ្ជុំបិណ្ឌមានន័យថាធ្វើឲ្យជុំគ្នាឲ្យជួបជុំគ្នាឬឲ្យប្រជុំគ្នារីឯពាក្យថាបិណ្ឌសំដៅដល់ការប្រមូលឲ្យមូលឬពូតឲ្យជាដុំលោកបញ្យលថាព្រះបាទអង្គឌួងបានកែទម្រង់ការបដិបត្តិព្រះពុទ្ធសាសនាឲ្យលេចចេញជាការធ្វើបុណ្យភ្ជុំបិណ្ឌរយៈពេល2សប្តាហ៍គឺព្រះអង្គចង់ពង្រឹងព្រះពុទ្ធសាសនានិងយកព្រះពុទ្ធសាសនាជាកត្តាបង្រួបបង្រួមខ្មែរឲ្យមានឯកភាពជាតិក្រោយដែលសៀមនិងអាណាមពុះចាយប្រទេសកម្ពុជាជា2ដើម្បីត្រួតត្រាម្ខាងម្នាក់បណ្ឌិតឡៅម៉ុងហៃក៏តែងតែជំរុញឲ្យអ្នកនយោបាយខ្មែរយកឱកាសបុណ្យភ្ជុំបិណ្ឌនេះផ្សះផ្សាជាតិដោះលែងអ្នកនយោបាយនិងសកម្មជនការពារសិទ្ធិមនុស្សទាំងអស់ទន្ទឹមគ្នានេះលោកក៏ធ្លាប់ស្នើឲ្យថ្នាក់ដឹកនាំប្រទេសអនុវត្តយុទ្ធសាស្ត្រទឹកត្រជាក់ត្រីកុំដោយអនុញ្ញាតឲ្យពលរដ្ឋខ្មែរទាំងឡាយដែលកិច្ចចេញពីការធ្វើបាបបានចូលមករស់នៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលវិញហើយត្រូវប្រកាន់យកគោលការណ៍របស់ព្រះជ័យវរ្ម័នទី7ដែលព្រះអង្គថាទុករបស់រាជជាទុករបស់ស្ដេចខ្ញុំជីវិតាអាស៊ីសេរីនីតិសុខភាពចាលូននឹងជាទីមេត្រីអង្គការ UNICEF ប្រមានពីផលប៉ះពាល់ដល់សុខភាពផ្លូវចិត្តរបស់កុមារនិងយុវជននៅប្រទេសកម្ពុជានិងនៅទូទាំងពិភពលោកហើយដែលបណ្ដាលឲ្យបាត់បង់ការរួមចំណែកក្នុងសេដ្ឋកិច្ចសង្គមដោយសារតែមានវិបត្តិជំងឺ COVID-19 ចាអង្គការ UNICEF ក៏បានអំពាវនាវឲ្យមេដឹកនាំទាំងអស់យកចិត្តទុកដាក់និងស្វែងរកដំណោះស្រាយដើម្បីផ្ដល់កិច្ចគាំពារនិងសុខុមាលភាពរបស់ពួកគេតើឪពុកម្ដាយនិងកុមារព្រមទាំងយុវជនគួរអនុវត្តវិធីណាខ្លះដើម្បីកាត់បន្ថយបញ្ហាសុខភាពផ្លូវចិត្តចានៅក្នុងនីតិសុខភាពប្រចាំសប្ដាហ៍នេះនាងខ្ញុំម៉ៃសុធិនីសូមរាយការណ៍ជូនពុស្ដាដូចតទៅវិជ្ជបណ្ឌិតជំនាញសុខភាពនៅកម្ពុជាអំពាវនាវឲ្យឪពុកម្ដាយឬអាណាព្យាបាលត្រូវថែទាំនិងយកចិត្តទុកដាក់បន្ថែមលើកូនកូននៅក្នុងអំឡុងវិបត្តិជំងឺ COVID-19 នេះជាពិសេសនៅពេលដែលពួកគេមិនបានទៅសាលារៀនចាបន្ថែមពីនេះឪពុកម្ដាយមិនគួរបន្ទោសកូនច្រើនទេក៏ប៉ុន្តែត្រូវលើកទឹកចិត្តដល់ពួកគេឲ្យមានការតស៊ូប្រឹងប្រែងដើម្បីជំនះឧបសគ្គនានាក្នុងកាលៈទេសៈដ៏លំបាកនេះចាប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកវិជ្ជបណ្ឌិតអ៊ុចវុធីមានប្រសាសន៍ប្រាប់វັດឈុអសីសរីថាប្រការដែលកូនកូនមិនបានចេញទៅលេងក្រៅផ្ទះទៅសាលារៀនឬក៏ជួបមិត្តភ័ក្តិក្មេងៗទាំងនោះមានអារម្មណ៍មួម៉ៅនិងខឹងសម្បាជាច្រើនហេតុនេះឪពុកម្ដាយត្រូវលើកទឹកចិត្តកូនឲ្យយល់ពីកាលៈទេសៈកុំជេរស្ដីឬប្រមាថនិងព្យាយាមចំណាយពេលវេលាឲ្យបានច្រើនជាមួយកូនៗ
ទីមួយគាត់ធន់ថប់ក្នុងអារម្មណ៍របស់គាត់ដោយសារគាត់មិនបានចូលសាលាមិនបានទៅជួបមិត្តភក្តិគាត់ហើយនឹងមិនបានទៅជួបដល់លោកគ្រូអ្នកគ្រូដែលជាអ្នកគ្រូល្អល្អដែលធ្លាប់រៀនគាត់កន្លែងហ្នឹងហើយដែលធ្វើឲ្យគាត់មានអារម្មណ៍មួយពេញថប់ហើយនឹងអាចបាក់ទឹកចិត្តពិបាកផ្លូវចិត្តទៅថ្មីក្រោយទៀតបាទអាហ្នឹងមួយទៀតយើងត្រូវការអប់រំគាត់ដើម្បីកុំឲ្យគាត់បាក់ទឹកចិត្តហើយយើងត្រូវលើកទឹកចិត្តគាត់កុំឲ្យគាត់គិតវែងឆ្ងាយឲ្យគាត់គិតថាធ្វើម៉េចត្រូវការរៀនអនឡាញនៅផ្ទះកន្លែងហ្នឹងមួយឪពុកម្ដាយត្រូវដែលថាមានចិត្តបន្តចំពោះក៏បុគ្គលារបស់ខ្លួនជាប់ចំណិចចាកការលើកឡើងរបស់គ្រូពេទ្យជំនាញសុខភាពនេះធ្វើឡើងក្រោយពេលដែលអង្គការ UNICEF និងដៃគូនានាកាលពីថ្ងៃទី5ខែតុលាឆ្នាំ2021បានចេញផ្សាយរបាយការណ៍មួយជំវិញការវាយតម្លៃពីផលប៉ះពាល់សេដ្ឋកិច្ចសង្គមនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋកម្ពុជាការវាយតម្លៃនេះបន្ទាប់ពីបានស្ទង់មតិប្រជាពលរដ្ឋចំនួន 15,000 នាក់ក្នុងនោះរួមមានសាសានុសិស្សអ្នកថែទាំនិងបុគ្គលិកអប់រំជាដើមដែលបានរកឃើញថា 70% នៃសិស្សវិទ្យាល័យឲ្យដឹងថាពួកគេធ្លាប់មានបញ្ហាផ្លូវចិត្តយ៉ាងហោចណាស់ក៏ម្ដងដែរចានៅក្នុងការស្ទង់មតិនេះដែរ 45% នៃក្មេងជំទង់អាយុចន្លោះចាប់ពី15ឆ្នាំដល់19ឆ្នាំឲ្យដឹងថាពួកគេព្រួយបារម្ភអំពីសុវត្ថិភាពរបស់ខ្លួនខណៈក្មេងជំទង់ជាង 16% និយាយថាពួកគេមានអារម្មណ៍តឹងតែងនៅក្នុងចិត្តឬក៏ធ្លាក់ទឹកចិត្តចាប់តាំងពីមានវិបត្តិជំងឺ COVID-19 មកចាប់ពាក់ព័ន្ធនឹងបញ្ហាផ្លូវចិត្តរបស់សិស្សនេះដែរប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីមានប្រសាសន៍ថាទាំងសិស្សនិងឪពុកម្ដាយទទួលស្គាល់ថាការសិក្សាអនឡាញនេះមិនសូវមានប្រសិទ្ធភាពដូចជាការសិក្សានៅតាមសាលារៀននោះទេម្យ៉ាងវិញទៀតការរៀនម្នាក់ឯងនេះធ្វើឲ្យសិស្សធុញថប់ព្រោះមិនបានប្រស្រ័យទាក់ទងជាមួយគ្រូហើយនិងសិស្សឯទៀតនៅក្នុងថ្នាក់ធម្មតាការរៀនតាមអនឡាញគឺអាចបានគ្រប់ជ្រុងជ្រោយដោយការរៀនគ្រូហើយនិងសិស្សទេចាពួកគាត់តែងតែចាតែងតែឆ្លៀតឱកាសក្នុងការដែលសិក្សាតាមអនឡាញប្រើប្រាស់ទៅខុសរឿងផ្សេងទៀតក៏មានចាហើយយើងឃើញថាការសិក្សាទូទៅសិស្សនឹងរៀនពូកែយ៉ាងណាក៏ដោយម្ដាយគាត់បានប្រាប់ខ្ញុំថាកូនគាត់កាលនៅរៀនជាមួយគ្រូរៀនពូកែតែឥឡូវគឺគាត់បានស្រាប់ចោលជាបន្ថែមពីនេះលោកវេជ្ជបណ្ឌិតអ៊ុចវុធីសង្កត់ធ្ងន់ថាពុំម្ដាយកុំត្អូញត្អែរពីបញ្ហាស្ថានភាពរស់នៅឲ្យកូនកូនដឹងច្រើនពេកជាពិសេសគឺការប្រើអំពើហិង្សាឬការឈ្លោះប្រកែកគ្នានៅចំពោះមុខកូនដែលនាំឲ្យពួកគេពិបាកចិត្តមិនអាចផ្ដោតអារម្មណ៍ឬការរៀនសូត្របានទេដោយគិតឃើញតែពីភាពស្មុគស្មាញក្នុងគ្រួសារម៉ែឲ្យឈ្លោះគ្នាដោយសាររឿងកូវីដឬសាររឿងសេដ្ឋកិច្ចធ្លាក់ចុះហ្នឹងក៏អត់បានដែរហ្នឹងជាអារម្មណ៍ថ្មីអាចទៅជាហានិភ័យថ្មីឲ្យពលមានវិបត្តិផ្លូវចិត្តបាទហ្នឹងអាហ្នឹងច្រើនទៀតបាទទៅជាសាច់គប់មិត្តមិនល្អទៅប្រើថ្នាំជក់បរិយចេះអីចឹងកន្លែងហ្នឹងឯងតែធ្វើខុសអញ្ចឹងឲ្យសូមក្នុងនាមខ្ញុំជាគ្រូពេទ្យហើយជារៀមច្បងចាស់ហ្នឹងសូមផ្ដាំផ្ញើដល់កូនមួយទាំងអស់សូមបណ្ដាលទៅដល់ខ្លួនទៅនឹងអំពើទាំងអស់ហ្នឹងឲ្យកាត់ខំធ្វើខ្លួនឲ្យល្អហើយប្រឹងប្រែងរៀនសូត្រទៅអនាគតយើងគឺស្វាងចាររបាយការណ៍របស់អង្គការ UNICEF ស្ដីពីស្ថានភាពកុមារក្នុងពិភពលោកឆ្នាំ2021ក៏បានស្នើរដ្ឋាភិបាលនិងដៃគូពាក់ព័ន្ធក្នុងវិស័យរដ្ឋហើយនិងឯកជនទាំងអស់ត្រូវចាត់វិធានការសំខាន់3គឺការបដិញ្ញាចិត្តការភ្ជាប់ទំនាក់ទំនងនិងកិច្ចសន្ទនាដើម្បីសុខកុមារភាពរបស់កុមារជាវិធានការទាំងនេះតម្រូវឲ្យរដ្ឋាភិបាលនៃប្រទេសនីមួយៗបដិញ្ញាចិត្តវិនិយោគលើសុខភាពផ្លូវចិត្តរបស់កុមារនិងយុវជនលើគ្រប់វិស័យមិនមែនតែផ្នែកសុខាភិបាលមួយប៉ុណ្ណោះទេក៏ប៉ុន្តែគ្រប់គ្រងវិធីសាស្ត្រសង្គមទាំងមូលក្នុងការលើកកម្ពស់ការគាំពារនិងការថែទាំសុខភាពផ្លូវចិត្ត
ចាស់ចំពោះការជួបតំណាក់តំណងគឺមានន័យថាធ្វើសមាហរណកម្មនិងបង្កើនកិច្ចអន្តរាគមន៍នៅក្នុងវិស័យសុខាភិបាលអប់រំនិងវិស័យគាំពារសង្គមដូចជាបង្កើតកម្មវិធីអប់រំណែនាំពីការចិញ្ចឹមកូនប្រកបដោយវិជ្ជាមានផ្ដល់សេវាសុខភាពផ្លូវចិត្តនិងបង្កើតតំណាក់តំណងវិជ្ជាមាននៅតាមសាលារៀនជាចំណែកកិច្ចសន្ទនាវិញរដ្ឋាភិបាលត្រូវបង្កើតគោលនយោបាយនិងកម្មវិធីគាំទ្រនានាដោយផ្ដោតពីបញ្ហាសុខភាពផ្លូវចិត្តនិងការរើអើងជាដើមចាលទ្ធផលស្រាវជ្រាវរបស់អង្គការ UNICEF ដដែលបង្ហាញថាក្មេងជំទង់លើសពីម្នាក់ក្នុងចំណោម7នាក់ដែលមានអាយុចាប់ពី10ឆ្នាំដល់19ឆ្នាំនៅទូទាំងពិភពលោកកំពុងរស់នៅជាមួយបញ្ហាផ្លូវចិត្តចាត់ក្មេងជំទង់ប្រមាណជា75,000នាក់បានស្លាប់ដោយសារតែការធ្វើអត្តឃាតជារៀងរាល់ឆ្នាំការចូលរួមចំណែកក្នុងសេដ្ឋកិច្ចដែលបាត់បង់ដោយសារបញ្ហាផ្លូវចិត្តបណ្ដាយុវជនស្លាប់ឬក៏មានពិការភាពនេះត្រូវបានគេប៉ាន់ប្រមាណថាខាតបង់ទឹកប្រាក់ជិត4,000លានដុល្លារក្នុងមួយឆ្នាំបន្ថែមពីនេះរបាយការណ៍ក៏បានរកឃើញថាថវិកាសម្រាប់ការថែទាំសុខភាពរបស់រដ្ឋាភិបាលគឺមានប្រមាណ 2% ប៉ុណ្ណោះសម្រាប់ចំណាយលើបញ្ហាសុខភាពផ្លូវចិត្តចាអង្គការ UNICEF អំពាវនាវឲ្យមេដឹកនាំក្នុងពិភពលោកយកចិត្តទុកដាក់និងស្វែងរកដំណោះស្រាយដើម្បីផ្សព្វផ្សាយពីសុខុមាលភាពរបស់កុមារនិងផ្ដល់កិច្ចគាំពារដល់ពួកគេដែលរងការប្រឈមយ៉ាងខ្លាំងទៅថ្ងៃអនាគតចាលោកលានកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកលានក្នុងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចាននាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា